ព្រន្ទះអប្រៃប្រឡៃសັດគូអស់4ក្បាលធ្វើឲ្យម្ចាស់ស្រែកត្រហូយំស្ដាយស្រណោះយ៉ាងខ្លាំងម្សាសុបឆេប55មាន4គណាត់សម្រាប់ច្រើរើដូចជា 17กรัม200กรัม400กรัมនិង800กรัมបរិវ័យចំណាស់ម្នាក់បានស្រ័យត្រហោយមស្រណោះសัตว์គូ4ក្បាលដែលខ្លួនបានខិតខំចិញ្ចឹមមើលថែដោយសង្ឃឹមថានៅពេលមានការខ្វះខាតគាត់នឹងលក់សัตว์គូ1ចំនួនយកថវិកាសម្រាប់ពួតគង់ជីវភាពប៉ុន្តែអកុសលបាយជាត្រូវរន្ទះបាញ់ងាប់អស់ទៅវិញហេតុការរន្ទះបាញ់សัตว์គូងាប់នេះបានកើតឡើងកាលពីវេលាម៉ោងជៀង3រោសីថ្ងៃទី19ខែកក្កដាឆ្នាំ20 ព .2022 ស្ថិតនៅភូមិស្រែអន្តៈឃុំសាឡាក្រៅស្រុកសាឡាក្រៅខេត្តប៉ៃលិនសមត្តកិច្ចមូលដ្ឋានបានឲ្យដឹងថាជនរងគ្រោះជាម្ចាស់គោខាងលើឈ្មោះឆែមប្រកផិតប្រុសអាយុ72ឆ្នាំព្រោះនៅភូមិឃុំខាងលើបាទតាមជនរងគ្រោះជាម្ចាស់គោខាងលើបានរៀបរាប់ទាំងទឹកភ្នែកថាគោបានខិតខំប្រឹងប្រែងសន្សំថវិកាយកទៅទិញគោមេមួយក្បាលនិងគោឈ្មោលមួយក្បាលកាលពីប្រហែលឆ្នាំមុនលុះមេគោកាត់កូនមកជាបន្តបន្ទាប់សារពើ ទាំងអស់បានចំនួន4ក្បាលដែលធ្វើឲ្យគាត់សប្បាយរីករាយក្នុងការថែទាំសត្វគូទាំងអស់នេះដោយមិនគិតពីភាពនៃហត់ប្រုសុង្ឃឹមថានៅពេលមានការខ្វះខាតគាត់នឹង lookup សត្វគូមួយចំនួនយកទៅវិការសម្រាប់គុតគុំជីវភាពគាត់បានរៀបរាប់ទាំងអ៊ូលដើមក៏បន្តទៅថាជារៀងរាល់ថ្ងៃគាត់ដឹកគូយកទៅចងឲ្យស៊ីស្មៅនៅតាមដីចម្ការអ្នកភូមិដូចធម្មតាទោះបីជាពេលខ្លះមានភ្លៀង ធ្លាក់ខ្លាំងពេលខ្លះទៀតមានភ្លៀងរលឹមតិចៗក៏มันមានបញ្ហាអវ័យនោះដែរលូដល់រសៀលថ្ងៃកើតហេតុស្រាប់តែមានភ្លៀងលេីឡំផ្គររន្ទះបានបាញ់ទៅលើសតគូរបស់គាត់បណ្ដាលឲ្យងាប់អស់រលីងតែម្ដងសូមបញ្ជាក់ថានៅឆ្នាំ2022នេះទៅតែមានករណីរន្ទះបាញ់គូងាប់៤ក្បាលចំណែកឯមនុស្សมันមានការទទួលរងគ្រោះនោះទេម្សិលមិញសពឆេះ55មាន៤ក្រណាត់សម្រាប់ជ្រើសរើសដូចជា 17g 200g 400g និង 800g មាសាសុខ Chef 55អាចជួយឲ្យក្រពបបេះដូងរបស់លោកអ្នកមានសុខភាពឆ្ងាញ់ឆ្ងាញ់ច្បាស់